ចាប់អញ្ចឹងព្រះពរខ្ញុំអញ្ចឹងលោកឆាន់សិនហើយញាតិញោមនាំផ្លែងគុំសង្ខេបអីទៅហើយចាំលោកឲ្យពោតាមក្រោយដោយបងគ្រូលោកមោទនីកថាបន្តិចទៅពេលឲ្យពោពូអញ្ចឹងញាតិញោមគេចឹងហើយខ្ញុំផ្លែងគុំព្រះទៅពោឆាន់តាបតាពោបានហើយជួយដាក់មកមានឡើងជួយមិនអត់ទៅបានទេទៀតក៏បានដែរមិនក៏ពីរូបមកពីចន់ខ្ញុំអញ្ចឹងក៏បានគូដែរច្រើនបានតែដាក់ដាក់ឃើញក៏ឃើញតែព្រះដាក់ព្រះក៏បានដែរសូត្រខំវិញតាខ្លាំងអ្នកក្លេទៅតិចតួចហើយជាងស្ងាត់គឺស្ដាក៏បានដូចស្ដាយជាប់ទៅនេះដាក់បាននេះបងមួយណាមនុស្សច្រើនណាស់អូនគេមិនព្រមឃើញណាស់ច្រើនណាស់ពីលើប៉ុន្មានមកកើតឡើងមិនមានមនុស្សមិនមានសំដីទេខ្លាចចាចាអ្នកដល់ប៉ុណ្ណាលឺតែសលីអ៊ីមេហិតិបៈទុបាទីសាយារេហិពុទ្ធេเจนะหอนตกเม
ันเตียมิสาปะเตียสวาคาตาพระกะเมตตาธัมโมสันติติโกอาการิโกเอหิปัสสิโกโอปปนัยโกปัจจตังวิหิตาภูวิญโญเอตินังธัมมิสรณังอัญญังธัมโมเมสรณังวรังเอตินะสัจจวัจเจนะหันตุเมจิยมังกะเลงโยกะ
បកោតិហេតិអបមាយំកាលំករន្តោអនិតង្ខារានិខេតាំកតោលោកាហេតាយនិធោនមោមហាចារុញ្ញកាសតាសាព្រះពុញ្ញជាទីពឹងជាធំនឹងសត្វសាតាព្រះអង្គកាលប្រាថ្នាធ្វើកសាងអកាលយុរត់ដោយកោតាបាចិត្តានិហូកិនគូបានត្រាជាសត្វពេញយុច្បាស់ជាគ្រូលើពូនតាមធ្វើកម្មជាកំរមុនីកោត្រកុំបានសោកាលំបាកប្រាណប្រប្រយោជន៍ដល់សំសាងខ្ញុំសូមអរសេរសាចិត្តប្រាថ្នាបង្គំថ្វាយព្រះពុទ្ធករណាសាន្តនោះជាទីពឹងសពកាលអសម្ពុទ្ធំពុទ្ធនិសេវិតាំយ៉ាងភវៀភវង្កាយចិត្តវិជីវរលោកោណាមោអវេជាតិកលេសច្ចាឡំវត្តំសេណោធម្មវរៈសត្តាសាសាតិតេកត្រាប់បងប្រចំណងកម្មជាគូលអោយវិលវលអន្តរណពុទោយនឹងភូមិសំមេតេមិនដឹងធោះជាចលោសត្វសោកគំគឺព្រះពុទ្ធសែនសំចិត្តខ្ញុំសូមនមស្ការនឹងធោះប្រពេញពេញពិសេសសំនោះឯងណាកម្មបងនៅអវិជ្ជាគឺបណ្ដឹងកិលេសហើយសិលាសមាធិបញ្ញាវិមុតតញ្ញាណោបពុទ្ធិនិយតោគេតញ្ញាណាណំកុសលាចិត្តាណំកម្មរិយសំខាំងសិរសានាមេមេព្រះសំអង្គសារោគញ្ញិសំរិយសទ្ធិត្រង់តំដោយគុណសិលត្រង់វិសមាធិបញ្ញាណំវិមុតតញ្ញាដែលមានក្នុងអាត្មាជាបុញ្ញកេតាចត្រកាជាកោសលខ្ញុំសូមអរសេរសីដល់ព្រះរាជលោកព្រះជាបុណ្យព្រះទុសពលជាមង្គលដល់សំសានអេជេធម្មចន្ទនាមាសម័យយ៉ាងនាមាសមានោរតនាតយ៉ាងយ៉ាងបុញ្ញាពិសាទាំងវិបុលានអាឡាតាំងសាសានុភាវេនេហតនរញ្ញោសោមនមស្ការនិថាអនសេរសីបងគុំគុណទាំងបីធ្វើលើលោកក្រៃលោកកាសូមបុណ្យកំគោសលឲ្យបានដល់យើងខ្ញុំណាពេញពុស្មាធិរាដូចកសាសូមទូលាយសូមឲ្យកំចាត់បងអាភិមានគុណទាំងឡាយឲ្យជាចិនចាឆ្ងាយព្រះអរាយគុំបីមានដោយកំឡាំងអនុភាពបញ្ញាលាភជាប្រទានកងមន្តទេសីមានសមន្តសានគង់មានមកដោយគុណនមស្ការហើយរតនាប្រសើរពោសូមអានិសង្ឃនោះដាក់ដល់ឋានិធានហោវ៉ាន់ទីមីចេតយ៉ាង
สัพพัญสัพพทานิสุปฏิทิตังสาริริกขิตุมหาภูตังพุทธรูปังสักการังสติខ្ញុំសូមថ្វាយបង្គំព្រះគុណរំលឹកដៃព្រមទាំងព្រះសារីរិកធាននៃព្រះពុទ្ធនិងមហាពុទ្ធាព្រឹងដែលគុណនឹងដោយលំអន់លំអន់ចិត្តបរិសុទ្ធលើកំបងអញ្ជើញនឹងព្រះពុទ្ធារូបកំណាងអង្គព្រះមូនីដែលតាំងនៅគ្រប់ទីតាមានាមកទាំងអស់ដោយដែលជាណៃគុណព្រះមានបុណ្យប្រសើរពោតែលតែងតែរំលោរំដោះទុំពីអន្តរាយសូមអោយខ្ញុំបានសុំរួចចាទុំផងទាំងឡាយសានត្រូវទោះជាឆ្ងាយសូមអោយក្លាយមកជាមិនសូមតាំងព្រះអរិយមេត្រីថ្លៃវិសុទ្ធសូមបានឃើញទៅពីសំលើចិត្តរដ្ឋាวันเตียมิปุทธังเสียบารตัยนังติโลกะเกตุงเทกะวีกะเนียทังอยู่โลกะสิทาวสักกะลังเกเลสังเชทวาทะโปเทสิจนังอนันตังยังนาเตียยะนาติยะปุทิเนจะเตยเรยังสัจจะพวันเทรยิเกสุมิเนจะละเกยังตัคคโยกัปโปเรมณีโนจะปาแกงตังปาแกลังจะนะเมนังสิรสานะเมมิสุวรรณมิเกสุวรรณปะปะติสุวรรณโกติโยนะตะโกรินะติยะเนติยะปัญจกวารังนังนังหังวันติมิตุรโตเยเทวตาสันเตวิหารเวสนัยโตเปเกเรโพธิกเรตะหังตะหังปาธรรมเตียนเลแทวันตุโพจิตาสตังกะรันเตเทวิหารมันเจเลเทราชมาชีนะกะกาจะติกะวาสารามิกาเตียนะปะเตอุปาติกาเกียมีจะเอสานิกมีจะเอสราสัพพานะพุทธาสุเกตาเปียวันโลเตจะเลียปุชีเยปิจจันเดียสังเปียวีสังเสติเจตาอัตวะปปาติกาในเยนิกังทองนิพรังปะเนจะเอสัพเปเปตุงคังสักรองตุสังชะยังทาตุเจรังสักตังธัมโมธัมมะเทรีจะโกกะลีสังโฆหันตุสัมเมโกวิอัตถานิทายะจะทายะจะอังเฮระคันตุสัพพโมสัพเปปตุมิจาริโนพุทธังสัมปาปุญญยังเมหังเมริยาภะวิเตติติអត្ថង្គិកមេទាំង8ជាក្លោព្រះរិយទាំងឡាយដំណើរដល់អតីតនំក
ម្មាតតិឃើញត្រូវស្រាញ់គឺព្រះអិសាទាំង4មានឃើញមានឃើញពេកព្រះនិព្វានឃើញសោកសឹងគ្មានទុក្ខទុក្ខារីអង្គសម្មាសង្កបោនិងអំរេតេត្រេត្រង់ឧស្សាហរិយរុញទុញតបក្តីប្រាថ្នាចិន្តាចង់ជាចាកម្មគុណសម្មាវាចាគូលវាពិនសិរិមិនពលមុសាសុនពិនសោកមិនសៀជាទៀតមុនវាណាជាគុណតែចោចាសម្មាកម្មន្តោគឺកាត្រូវជាផ្លូវមេគុណមិនប្រាថ្នាមិនលោកមិនលួចត្រកអ្នកណាអាណាជាមិនសំឡាប់សັງសម្មាអាជីវោកម្មសុចរិតចិញ្ចឹមជីវិតកឹមប្រយ័ត្នមិនលោកមិនជួយមនុស្សនិងសត្វបំបត្តិចំនួន5ប្រការសម្មាវាយាមោជាយាមនៅចាំធ្វើត្រូវមកអោយគ្រួយប្រាជ្ញាជាយាមលះបាបអកុសលមានអោយខ្លាំងខ្លាកើតឡើងបានជាយាមលះបាបដែលមានហើយមិនធ្វើកន្តើយអោយរំខានរំលួតអោយផុតចាកសន្តានមិនអោយកើតមានក្តីវេទនាយាងយ៉ាងកុសលដែលមានពេជ្រអោយរិទ្ធចំបានច្រើនមកជាសម្មាតតិតាំងសាធាភាវនីរំលឹកក្នុងមេត្តាបញ្ញាពិចារណាលើរឿយក្នុងចិត្តជួយឲ្យនឿយណាយអានចាំទុកខាងទុកក្នុងកាយគ្មានក្រំនឹងស្រាយអំណត្តាសម្មាសមាធិដល់ត្រូវហើយតាំងចិត្តនៅកម្មដ្ឋានណាធ្វើជាអោយកើតដោយបញ្ញាអោយបានឯកតាជាប្រធានព្រីអង្គព្រោមេទាំង8តថាគតត្រៃទុកអោយហើយជោគជន់ប្រុសស្រីកុំបន្តើយលោនេះឯងហើយស្អាតធៀបខ្លាសន្សំសាងសិលទានឲ្យបានគ្រប់ប្រាណាអ្នកណាជោគអ្នកខំធ្វើតាមកត្តាគុណនេះក្នុងទានគុំខានឡើយបើអ្នកឯណាគេភ្លេចខ្លួនក្រែងជួនភព3មិនមានស្បើយគ្មានក្លំនឹងស្រាយទេអ្នកអើយអ្នកគុំកន់ហើយក្នុងភពត្រៃវិលកើតមានស្លាប់គ្រប់គ្រប់ជាតិមានអោយពីសោកទុក្ខនឹងភ័យត្រូវខំសន្សំសង្ឃារមីទើបរួចសេចក្តីទុក្ខនេះបានបើជន់តែណាធ្វើមិនគិតនឹងផលគុណនឹងក៏ខូចប្រាណបើមិនដល់រកគុំទេឆានអោយខានមិនខានប្រកបហងហើយចាក់ដើមមែនលឿនចំក្រោយនឹងខ្លាំងអត់មានសិនចេះសិនចាក់ស្មាដាក់លោកពេលដាក់មិនចាក់ទៅសរេដៅហ្នឹងដៅហ្នឹងកណាដៅហ្នឹងទៅច្រើនហ្នឹងកណ្ដៅដៅកដៅហ្នឹងអត់ទេបងទៀតហ្នឹងដំបូងហ្នឹងអូខេតោះទៀតគឺ control ក៏ដៅដែរតោះអាតាមមិនដាក់
បារមីអបារមី10ពីដើមមិនយកដែលបានយកខ្ញុំសូមអ្នកមកសិក្ការលើកហត្ថាចំពោះត្រង់រតនៈទាំង3អង្គសូមស្រីស្រង់ខ្ញុំនេះណាខ្ញុំសូមរំលឹកទីនដែលខ្ញុំមានចិត្តជ្រះថ្លាសាងទុកក្នុងសាសនាតាំងពីក្មេងរៀងដល់ចាស់ទាំងគុណសិសិលឡាខ្ញុំរសាចាំជាច្បាស់ប្រតិបត្តិកត់ស្រឡាអំពើកម្មវិរិយផងទាំងគុណនៃបព្វជិយខ្ញុំសទ្ធាកាត់ចំឡងអំពើក្រុមកម្មផលបានត្រៃខ្លួនក្នុងសាសនាខ្ញុំសូមរំលឹកដល់ទួកុសលគឺបញ្ញាត្រេត្រីក្នុងសេកាឃើញព្រមមាននិងផ្លូវផលទាំងគុណសិលវិរិយខ្ញុំចាំជាដាក់ដំកល់ជាយាមសកុសលឲ្យបានដល់សុនិពានព្រមទាំងធ្វើអំណត់កន្តីអត់មិនឲ្យមានទួពូលវាបំពេញប្រទូដល់សត្វសង្ខារទាំងគុណសិលសញ្ញចាំងដែលខ្ញុំតាំងក្នុងចិន្តាមិនហ៊ានពូនមោសាថ្លែងវិចាតែពាក្យពេញទាំងធ្វើអត់គឺតាមដែលខ្ញុំបានព្រះរីកឹកតាំងទុកក្នុងកំនិនឃើញទួមិនក្នុងសាសនាព្រមទាំងធ្វើត្រជាក់រត់រងអ្នកគឺមេត្តាតាំងចិត្តគឺករណីសកលសត្វទាំងឡាយគុណសិលអូបេខាព្រះសាស្តាទ្រង់អធិប្បាយរលរូបអ្នកទាំងឡាយសាច់ចិត្តចង់ធ្វើកណ្ដាលនេះហើយបារមីដប់គឺដល់សំគុំឲ្យសល់ចាំទុកដាក់ដំកល់ការមរណាគឺទីពឹងរំរូបអ្នកទាំងឡាយប្រងៀបកាយគឺចឹងចឹងជាផ្លូវត្រូវទីពឹងកុំឲ្យព្រះគេខោផ្លូវកុំអានតែអាចារ្យព្រំសតាថាពុទ្ធោអង្គុយមិនច្រងោចាំពេលស្លាប់ដូច្នេះឡើយត្រូវយើងគិតចឹងចឹងនៅក្រំពឹងខ្លួនឯងថាគ្មានអ្នកដតីណាជួយដល់យើងនោះបានឡើយមានតែគុណព្រះធម៌មិនសិនអននេះឯងហើយទានសិលនេះជាត្រៃដែលយើងបានកសាងបានទុកមិលវនាទុំឲ្យភ្លេចលុះដល់ដាច់ចោលពេលណាវិញ្ញាណយើងរត់គ្នាទៅកាន់សួគ៌នេះរៀងឡើងសព្វេប្រតិមាយតិសាយសាតាអវេរាសុខៃហនតោសាពេបរតិមាយអនុភិសាយសាតាអវេរាសុខៃហនតោសាពេអធិណាយតិសាយសាតាអវេរាសុខៃហនតោសាពេអធិណាយអនុភិសាយសាតាអវេរាសុខៃហោនទុសាពេបាជិមាយតិសាយសាតាអវេរាសុខៃហោនទុសាពេបាជិមាយអនុតិសាយសាតាអវេរាសុខៃហោនទុសាពេអត្តរាយតិសាយសាតាអវេរាសុខៃហោនទុសាពេអត្តរាយអនុតិសាយសាតាអវេរាសុខៃហោនទុសាពេអេមាយតិសាយសាតា
សុខីហោនទុសាពេអុបរិមាយតិសាយសាតាអវេរិយសុខីហោនទុសាពេសាតាអវេរិយហោនទុសកិតាហោនទុនិតុខាហោនទុអាភិបាជាហោនទុអរិភិហោនទុតិគីយតាហោនទុអរូបិហោនទុសាបាតីឯសមេចន្ទុសុខីអត្តានំបរិហរន្តុទុក្ខបត្តាចនេទុក្ខាភិយបត្តាចនេភិយសោកបត្តាចនេសោកាហោនទុសាពិវិបាននោះចាំទទួលពរលោកសិនចាំយ៉ាងកិញហ៎បាទលោកគ្រូគណៈចាំទទួលពរយ៉ាងកិញបងច្រើនពោញាតិញោមទាំងអស់គ្នាបងថ្ងៃនេះអត់មានអីទេបងដោយសារមានភ្ញៀវពិសេសបងព្រះអង្គគ្រូលង្កាមនីច័ន្ទសុជនបងព្រះគ្រូចៅទីការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់នៅស្រុកបណិតព្រះខេត្តបន្ទាយមានជ័យប្រជានាចក្រកម្ពុជាបាននិមន្តមកសារ៉ាត់មរិទ្ធជាលើកទី6ហើយក៏មកវត្តយើងជាលើកទី4នៅក្នុងទីនេះថ្ងៃអង្គារទី28ខែឧសភានេះចឹងថ្ងៃនេះញាតិញោមបានប្រគេនចង្ហាន់ក៏មានញាតិញោមមួយចំនួនក៏បានប្រគេនចង្ហាន់និងបច្ច័យ4នៅខាងវត្តពុទ្ធរាមក្រុងឆ្លុតពីម្សិលមិញចឹងថ្ងៃនេះលោករំកិលអត្រេះចូលធ្លាក់មកដល់វត្តលេខសិនតុនអូជាទឹកដីដ៏ស្រស់ឆើតឆាយសបាយដោយទឹកភ្នែកដ៏កំសត់ចឹងខ្ញុំកណាសូមត្រេកអរហើយក៏មានបច្ច័យនិងផ្ញើជប់បនិស័យជាមួយព្រះអង្គគ្រូដើម្បីចូលរួមកសាងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ចំនួន1,000,000រៀលសូមអនុមោទនាអូចូលរួមប្រកេនបច្ច័យ4និងចង្ហាន់ប្រសង់ទាំងអស់មានព្រះអង្គគ្រូហ្មងឯងទេណា1,000,000រៀលដែរស្របតោ200អូ2,000,000រៀល2,000,000រៀលគឺ500ដុល្លារសូមទទួលបងលោកអាចារ្យសែនតុបងអាចារ្យវត្តលេខសន្តុនយើងប្រចាំបងទទួល500,000រៀល100ដុល្លារបងទទួល40,000អូហា40,000ទេចាអត់ទេសេសាថ្មីវិញខូចលោកយេសុតរើកបង200,000រៀល50ដុល្លារដែរបងមិញគឺលោកយេបាសិកាគឹមហ៊ួន100ដុល្លារ400,000រៀលដែរកូនស្រីកើតអ្នកស្រីដាវីបងថៅកែកញ្ចក់ថៅកែហាងថៅកែអ៊ុត100ដុល្លារដែរអភាលៀភាកូនស្រីចាស់អង្គចោដែរ50ដុល្លារបាន250ដុល្លារដែរបងបានមួយលានរៀលក៏ដឿដឿដែរគ្នា25បងឈ្មោះក៏អត់ទៅសេឈ្មោះអញ្ចឹងហើយគេណាទៅចាំបានបាត់ធ្លាក់ឈ្មោះគេអស់ហើយលោកយាយណាយលោកយាយណែលោកយាយរឿងប្រមាណបងគឺទៅដាក់កសាងបងមិនដឹងទេ20បង50បងដាក់ចៃកសាងលោកទៅចាត់ចែងតាមវិជាស្រ័យបងគុនច្រើន
ពញោមបាសិកាគុនធារស់និងលោករស់នីលពនៅខាងថូមសវីលចូលបាន200,000រៀលព$50ទៅសេទៅសេកណាមដឹងទេយោពអចឹងក៏ការដែលប្រកេនបច្ច័យនេះក៏ឈ្មោះថាយើងចូលរួមចំណែកជួយកសាងវិស័យពុទ្ធសាសនាជួយទំនុកបំរុងនិងលើកស្ទួយវិស័យពុទ្ធសាសនាជួយឧបត្ថម្ភធនធានមនុស្សជឿជាពិសេសគឺប្រសង់បុស្សថ្មីក្តីសាមណែរក្តីនៅក្នុងព្រះរាជាចក្រកម្ពុជាវត្តផ្សេងផ្សេងក៏ដូចជាយើងបានទៅជួយជាពិសេសគឺលោកបានមកផ្ទាល់អញ្ចឹងគឺឈ្មោះថាលោកពំនំនៅបច្ច័យនិងទេយ្យទានរបស់យើងមានបច្ច័យ4ឬឆ្នាំរសារោគទៅព្រោះយើងអត់បានទៅអញ្ចឹងឱកាសលោកនំយកទៅព្រោះអញ្ចឹងលោកមកក្នុងនាមធម្មទូតអ្នកផ្សាយធរផងអ្នកបម្រើធរផងលោកជាអមិសទូតផងពោលោកអត់បានទីណាំពោលោកជាអមិសទូតផ្សាយយោវត្ថុសម្ភារៈបច្ច័យ4នឹងអមិសទូតផងពោថោទូតទូតប្រធានអ្នកបម្រើពោអញ្ចឹងលោកមកផ្សាយធរធម្មទូតអ្នកយកបច្ច័យ4យើងទៅទំនប់បំរុងកសាងសមិទ្ធិបច្ច័យ4ដល់ប្រសង់ផងជាអមិសទូតពោអញ្ចឹងពេលខ្លីពោសូមព្រះអង្គគ្រូណាឲ្យវត្តបន្តិចបន្តួចពោលេខច្បិចយកកដុបតនាមកសំដែងជូនញាតិញោមព្រះអង្គបកស្រាយដែលអថាងគិកមិអូអូវៃឆ្ងាយណាស់អឺតែ3ពេលវេលាខ្លីអាត្មាឆ្លៀតឱកាសសូមអនុមោទនាបុណ្យរបស់ញាតិញោមហើយសូមឱកាសថ្វាយអង្គមព្រះអង្គគ្រូមហាស្រីតិតបងគ្រូជួនសវឿននិងចម្រើនពរញាតិញោមគ្រប់រូបប៉ុណ្ណាបានជើញមកប្រគេនចង្ហាន់ដល់ព្រះសង្ឃនៅវត្តខ្មែរលេខសិនតុននៅណតខាឡាញ់ណាសហរដ្ឋអាមេរិកសមាភិបបាននិមន្តមកច្រើនលើកច្រើនសារឲ្យមានអនុសាវរីយ៍ជាមួយព្រះអង្គគ្រូចាតកានឹងក៏ជូចត់ដែរប៉ាន់កាន់យោមិនដឹងហើយក្រោយពីប្រសងឆានហើយក៏បានចូលរួមបច្ច័យ4ខ្លះត្រួតត្រងកិច្ចការកសាងខ្លះទៅកាន់វត្តប្រាសាទស្រះកដាខ្ចាស់សមិទ្ធផលដែលយោមបានឃើញតាមបណ្ដាញសង្គមនឹងក៏យោមទាំងអស់គ្នានឹងមានចំណែកដែរក៏ជួយហូរហែមកតាំងពីចិញ្ចឹមប្រសង់តាំងពីត្រួតត្រងវិស័យផ្សេងផ្សេងវិស័យអប់រំវិស័យសំណង់អាគីហ្នឹងបងញោមឃើញវត្តរាជរាជ្រះថ្លាបងអូនចាត់ថាអាត្មាអញបានចូលរួមចំណាយដែរទោះបីតិចក្តីច្រើនក្តីក៏អ្វីដែលកើតមាននោះគឺមានចំណាយយើងចាំបានអាត្មាសូមត្រេកអរជ្រះថ្លាអនុមោទនីរបស់ទឹកចិត្តរបស់ញាតិញោមពុទ្ធបរិស័ទគ្រប់រូបទាំងអស់ព្រោះអាត្មាសប្បាយចិត្តដោយសារពេលប្រសងពងឆាន់ញោមមិនជជែកអីផ្ដេសផ្ដាសទេយកឱកាសហ្នឹងសូត្រធម៌ព្រោះធម៌ហ្នឹងមានច្រើននៅមាននមស្ការព្រះរតនត្រ័យហើយមានសូត្រតាំងពីអថង្គិកមៈហ្នឹងហើយ
ព្រោះខ្ញុំអាត្មាស្ដាប់ទៅព្រោះទោះបីញោមខ្លះច្បាស់ញោមខ្លះមិនច្បាស់ក៏ដូចក៏ជាការប្រឹងប្រែងញោមណាយើងគុំថាអៀនមាត់មិនច្បាស់រហូតដល់ញោមខ្លះក៏ថាធัวវัวធัวតោងតាមគេធ្វើឯងបានសូត្រជាប់អញ្ចឹងណាបងនៅក្នុងនៅក្នុងអថង្គិកមៈហ្នឹងញោមមានផ្សាសន៍មិញហ្នឹងតាមពិតញោមសូត្ររួចហើយជាចង្កោមនៃធัวដែលជាកិច្ចប្រតិបត្តិដ៏សំខាន់ក្នុងពុទ្ធសាសនាញោមនៅក្នុងបើយើងនិយាយក្នុងអរិយសច្ចៈអថង្គិកមៈនេះនៅក្នុងមេកសច្ចៈបើវាជាហេតុមួយដែលនាំឲ្យនិរោធសច្ចៈនឹងកើតឡើងមានន័យថាហេតុហើយផលបើសិនជាអត់មានមេអង្គ8ទេនិរោធៈពោលគឺព្រះនិព្វាននឹងអត់កើតមានបានទេបើហើយនៅក្នុងអរិយសច្ចៈនឹងទុក្ខសៈទុក្ខសមុទ័យអរិយសច្ចៈអរិយសច្ចៈទី2ហ្នឹងអង្គធោះគឺលោភៈចិត្តសឹកដែលនាំឲ្យកើតទុក្ខបានជាហេតុទុក្ខសមុទ័យអរិយសច្ចៈជាហេតុហើយទុក្ខសច្ចៈជាផលមានន័យថាវាមានហេតុទៅមានផលគាត់ថាហេតុហ្នឹងព្រះឲ្យលះលោភៈចិត្តសឹកហ្នឹងឲ្យលះឯទុក្ខហ្នឹងឲ្យកំណត់ដឹងយើងមើលអង្គធោទុក្ខសច្ចៈនឹងមានអីខ្លះហ្នឹងហើយដូចជាចិត្ត89យើងដក8ចេញនៅសល់81ដួងរូប28ហ្នឹងទាំងអស់ហើយចិត្តសឹក52នេះយើងដកលោភៈចិត្តសឹក1ចេញសល់ប្រមាណហ្នឹងគឺទុក្ខសច្ចៈទាំងអស់អញ្ចឹងក្នុងន័យធម៌ហ្នឹងគឺយើងបានសិក្សាមើលទៅយើងឃើញមានហេតុមានផលប៉ុន្តែញាតិញោមខ្លះគាត់សិក្សាស៊ីជម្រៅទៅគាត់ក៏យល់ជ្រៅទៅញោមខ្លះមិនបានសិក្សាជ្រៅទៅក៏មិនបានស៊ីជម្រៅក្នុងអរិយសច្ចៈទាំង4ហ្នឹងទេហើយបើសួរថាទៅនិព្វាននឹងទៅតាមផ្លូវណាអានឹងក្រិតតែមិនដឹងទៅទៀតនឹងតែបើសម្រាប់អ្នករៀនយើងដឹងថាគ្មានផ្លូវណាក្រៅពីមេអង្គ8នេះទេនឹងមេអង្គ8នឹងមានក្រម3ប៉ុណ្ណាក្រមសិលក្រមសមាធិនិងក្រមបញ្ញាក្នុងការសង្គ្រោះក្នុងប្រសូតនឹងលោកបានសង្គ្រោះសមាទិដ្ឋិសមាសង្កបៈអង្គធัวគឺបានដល់មែនតើទៅជាក្រមបើយើងចែកជាក្រមសមាទិដ្ឋិសមាសង្កបៈនេះលោកចែកក្នុងក្រមបញ្ញាតែអង្គធัวផ្សេងទៀតប៉ុណ្ណាដូចសមាទិដ្ឋិនេះអង្គធัวគឺបញ្ញាចិត្តសឹកហើយសមាសង្កបសមាសង្កបសមាសង្កបៈអង្គធัวគឺវិតកចិត្តសឹកសមាវាចាគឺសមាវាចាចិត្តសឹកសមាកម្មន្តៈសមាអាជីវៈសត្វមានអង្គធัวមួយមួយយើងសិក្សាឲ្យលម្អិតបានយើងដឹងតែនៅអាត្មាកណ្ដិច្បិចថាសមាទិដ្ឋិសមាសង្កបៈ
បានដល់បញ្ញាក្រមនៃបញ្ញាហើយសមាវិជាសមាកម្មន្តសមាជីវៈក្រមនៃសិលសមាវិយមៈសមាសតិសមាសមាធិគឺក្រមនៃសមាធិអញ្ចឹងមានន័យថាផ្លូវទៅព្រះនិព្វានហ្នឹងគឺអត់អាចផុតពីសិលសមាធិបញ្ញាបានទេអញ្ចឹងគឺថាអ្វីដែលញាតិញោមបាននឹងកំពុងធ្វើហ្នឹងគឺប្រព្រឹត្តទៅដើម្បីបានសម្រេចនៅនិរោធអរិយសច្ចៈពោលគឺបានសម្រេចនៅព្រះនិព្វានបន្តមកមិនវេញាចអីឲ្យស៊ីជម្រៅទៅក្នុងផ្នែកហ្នឹងទេប៉ុន្តែអាត្មាសូមអនុមោទនីអ្វីដែលញាតិញោមបានធ្វើនេះគឺពិតជាត្រឹមត្រូវមែនទែនពីព្រោះការងារសម្រាប់ជីវិតដែលយើងជាកុហកគឺព្រះសម្មាសម្ពុទ្ធព្រះអង្គបានឲ្យយើងនឹងមានអធិស្ឋានទៅតាមឧបនិស្ស័យហើយសម្បីព្រះអង្គសំដែងធម៌នឹងក៏ព្រះអង្គមើលឧបនិស្ស័យអ្នកស្ដាប់ដែរវាមិនមែនចាប់ដើមភ្លាមព្រះអង្គប្រកាសរិយសច្ចៈភ្លាមទេអញ្ចឹងហើយបាននៅក្នុងប្រសូតនឹងដោយច្រើនយើងសិក្សាក្នុងប្រសូតទៅមានអនុពពីកថាព្រះអង្គលួងលោមឲ្យអ្នកស្ដាប់នឹងមានសេចក្តីសប្បាយក្នុងបុណ្យកុសលដោយព្រះអង្គសំដែងពីទានកថាព្រះអង្គឲ្យយើងធ្វើទានណានៅធ្វើទាននៅសប្បាយចិត្តលះបង់ទ្រព្យសម្បត្តិហើយទីពីរសីលកថាព្រះអង្គឲ្យរក្សាសិលឲ្យស្អាតផូរផង់ដូចទៅព្រះអង្គសំដែងថាអ្នកធ្វើទានរក្សាសិលហ្នឹងនឹងបានទៅកាន់ស្ថានសួគ៌សក្កៈកថាណាហ្នឹងហើយហើយព្រះអង្គសំដែងពីសក្កៈកថាហើយទៅបានមើលទៅសត្វលោកសប្បាយរីករាយហើយព្រះអង្គមិនឲ្យបដាច់បដោយទេព្រះអង្គសំដែងពីទោសនៃកាមគុណអាទិនិវកថាហ្នឹងព្រះអង្គសំដែងថាកាមគុណទាំង5រូបសំលេងក្លិនរសសម្ផស្សហ្នឹងវាមានទោសចេះមួយចោះពីរមានការប្រែប្រួលសម្បីកំណត់ទេវតាក៏គង់ចុតិបរិសន្ធិមនុស្សក៏អញ្ចឹងរួចទៅចុងក្រោយព្រះអង្គសំដែងពីនេខមនិសង្សាគឺព្រះអង្គសម្ដែងពីអានិសង្សនៃការចេញចាកកាមគុណហ្នឹងគឺវាមានការផុតទុក្ខផុតភ័យមានជីវិតល្អប្រសើរហ្នឹងហើយរួចទៅដល់ស្លាស់សលំអ្នកពុទ្ធបរិស័ទស្ដាប់ទៅជ្រះថ្លារីករាយមានអារម្មណ៍នឿយណាយនិព្វតាចំពោះកាមគុណហើយចង់ចេញចាកសេចក្តីទុក្ខហើយហ្នឹងក៏ព្រះអង្គប្រកាសអរិយសច្ចៈទៅហើយអ្នកដែលមានឧបនិស្ស័យត្រឹមសោតាក៏បានសោតាអ្នកសក្កទាក៏បានសក្កទាអ្នកអនាគាររហូតដល់បានទៅជាព្រះរហន្តអីហ្នឹងគឺចាប់ដើមឡើយព្រះអង្គប្រកាសសម្ដែងពីអនុពពីកថានេះឯងតាមដែលយើងសិក្សាមើលអញ្ចឹងសូមឲ្យញាតិញោមទាំងអស់គ្នាទៅបីយើងឃ្លាតឆ្ងាយពីមាតុភូមិស្រុកកំណើតមែនប៉ុន្តែយើងមិនបានបោះបង់ពុទ្ធពធប្រសង់ចោលទេយើងអត់បោះបង់ទានសិលភាវនាទេយើងប្រព្រឹត្តទៅជានិច្ចរហូតសូមឲ្យញាតិញោមបានជាបនិស័យក្នុងការត្រាស់ដឹងមគ្គផលកំបីឃ្លៀងឃ្លាតខ្លាយជាបការៈដតីឡាយព្រោះសូមអនុមោទនីតុលពោបងខ្ញុំណាបានសម្រាប់ធនណាខ្លះដែរព្រោះឯងអរគុណញាតិញោមដែលបានទស្សនាតាមអន្តរបណ្ដាញផងសូមអនុមោទនីហើយក៏អាត្មាទៅចូលរួមបុណ្យវិសាខបូជាមហាសន្និបាតសង្ឃហើយនឹងសូត្រត្រៃវិដកកាលពីថ្ងៃពហុសុខសៅរ៍ទឹកបានចប់សពគ្រប់បរិបូរញាតិញោមនាំបច្ច័យទៅចូលរួមបាន
529ដុល្លារសូមអនុមោទនាអាត្មាក៏ចូលរួមបច្ច័យឧបត្ថម្ភអាហារូបករណ៍ដល់និស្សិតប្រសងខ្មែរនៅព្រះរាជាណាចក្រកម្ពុជាដែលលោករៀនអនុបណ្ឌិតខាងផ្នែកភាសាបាលីនិងភាសាសំស្ក្រឹតក៏ចំនួន700ដុល្លារសូមអនុមោទនាក៏បាត់ធ្វើបុណ្យទើបមានឱកាសអត់បាក់សង្ស័យសុពិតសុពលទេដូចញាតិញោមទាំងអស់គ្នាតែងតែមកវត្តបើនៅតែស្ទាក់ស្ទើរអីមកដល់កដាលផ្លូវយោបាយទៅវិញស្ទាក់ស្ទើរស្ទាក់ស្ទើរអញ្ចឹងញាតិញោមជឿជាក់អត់សង្ស័យអត់សុពិតសុពលស្ទាក់ស្ទើរក្នុងអារម្មណ៍ធ្វើផលកុសលចេតនាចិត្តរបស់ញោមទាំងអស់គ្នាក៏អញ្ចឹងទូលពរឲ្យស្មារតីជួនលោកត្រឡប់ទៅឡើងយុត្តិធម៌ក៏ចិត្តតាំងចិត្តទាំងអស់គ្នាទិព្វបុណ្យកុសលដែលញាតិញោមបរិច្ចាគអតិយទានប្រកេនទៅទៅសម្រាប់ជួយឧបត្ថម្ភឧបថាអនុបំរុងប្រសងនៅស្រុកខ្មែរតាមរយៈព្រះអង្គគ្រូតកសាងក្តីប្រកេនធ្វើជាចង្ហាន់ឬក៏បច្ច័យ4ប្រសងក្តីជាគុណជាប្រយោជន៍ដ៏សំខាន់ណាស់សម្រាប់យើងដែលនៅក្រៅប្រទេសនេះបានទៅផ្ទាល់ក៏ចឹងកាសលោកមានចេតនាល្អណាស់ដែលលោកមកច្រើនលើកច្រើនសាមិនតតយ៉ាំពេទេលើកទី4ហើយពចឹងអរគុណតាំងចិត្តទទួលពរទាំងអស់គ្នាហនិចាវតសង្ការោបាទវយតំមេណោបញ្ចន្តវានិរយជនតទេសង្ឃោបសម្មោសុខោចិរង្គវតិយង្កាយោបតវង្គអតិសេសទង្ឃោតោអបេតវេញាណោនិរន្តរវកលង្ការង្ទានតាទាយោទេយិកាឧទិសឲ្យហើយអំពីលោនិរមេញសម្រាញ់ផលដល់អ្នកដែលចែកឋានទៅកាន់បរលោកហើយដូច្នោះឯងឯងចិត្តាំបានទៅតាំងតមហង្កំបមេវសម័យចតោសូមអន្តផលគឺផលជាទីគំចិនដែលអ្នកប្រាថ្នាហើយតាំងចិនហើយចូលឲ្យសម្ដែងដល់អ្នកឲ្យបានចំរូរន្ទន់ចិនសាពេលបរិន្ទសង្កបាសូមតម្រែត្រូវទាំងពួងចូលពេញដល់អ្នកចន្ទោបណ្ណរសោយថាដោយប្រចាំក្នុងថ្ងៃដល់5កើតនិញចូលទេរសោយថាបំណុលសាលដោយកាមនីមានរះស្មីដរងរឿងជាកាវិសេសអាចញ៉ាំងសេចក្តីប្រាថ្នាទាំងពួងឲ្យសម្រេចបានទេតលធាសុខិតាវិរលហាពុទ្ធសាសនេអរោគាសុខិតាហោតសាសំបេញានទេភិនេទាំងឡាយទាំងបរោទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសង្ឃោចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសោប្រងទញាទាំងឡាយគ្រប់គ្នាទេវភូតោមនុស្សសាវៈអាកប្បតោតតេតៃនឹងបានទៅហើយជាទេវតាឬមនុស្សក៏មិនបានដល់នៅពាវៈជាអ្នកប្រសាហើយរីរាយសម្បាយសតិយជ្ញគាថាសាធម្មទសាធម្មទសាធម្មទុអិតាំផាងអេតាស្មងរតនន្តយស្មងសម្បសាកនិចេតសោសោមផលនៃចិនដែលជ្រាបថ្លាក្នុងព្រះតនត្រៃនោផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់